tang yin khnyom prakarana tu prabangkom khnyom prakarana khnyom tol nang chea damnang ayaram hum chaim te sarat mantrai rat mantrai krosong thammaka nang sasana tu prabangkom khnyom prakarana khnyom mien khdai somanoh yang ri ri krai leng thngai ni kư chea tivie prakop doy maha nakhatrak nang po peing doy mano sanchetana chreat thlap bamphot khnong preah tho da udong adam ដែលបានចូលរួមជាអធិបតីក្នុងពិធីបិទវគ្គនិងការបដិបត្តិធុរដងសម្រាប់ឆ្នាំ2015នឹងដែលបានស្ដាប់នៅរបាយការណ៍ស្ដីពីការបដិបត្តិធុរដងឃើញថាព្រះសង្ឃសៃលវ័នសៃលវតីចំនួន705រយប្រាំអង្គអ្នកបានចុះឈ្មោះបដិបត្តិធុរដងដោយអវត្តមានចំនួន15អង្គអ្នក ចំនួនសិក្ខាកាមបានចូលរួមបដិបត្តិសម្រាប់ឆ្នាំ2019នេះចំនួន698អង្គអ្នកព្រះសង្ឃចំនួន149អង្គនិងសិលវ័នចំនួន44អ្នកនិងសិលបតីចំនួន450អ្នកបានដាស់បងទាំងពេលវេលាដ៏មានតម្លៃ ថ្វាយខ្លួនសមាទានធុដងវត្តតាមមីគីរបស់ព្រះបរមសាស្តានៃយើងប្រកាន់យកការបដិបត្តិដ៏សុក្រិតឲ្យឈ្មោះថាវត្តបដិបត្តិបែបធុដងចំនួនជាង10ម៉ោងក្នុងរយៈពេល1ថ្ងៃដែលមានរយៈពេលចំនួន5ថ្ងៃដែលចាប់ពីថ្ងៃសៅរ៍7កើតដល់ថ្ងៃ14កើតខែបុស្សឆ្នាំចសម្រិតគ្រិស្ត ពុទ្ធសករាជ2612ត្រូវនឹងថ្ងៃទី12ដល់ថ្ងៃទី16ខែមករាឆ្នាំ2019បានតាំងនៅទឹកប្រទេសទឹកចិត្តយ៉ាងមុតមមដើម្បីកម្ចាត់បងនៅអកុសលមូលទាំងឡាយមានលោភៈទោសៈមោហៈធម៌និងនិវរណៈធម៌ជាដើមសន្សំនៅអារម្មណ៍សន្តិភាពផ្លូវចិត្ត តែមួយយ៉ាងប៉ុណ្ណោះសម្រាប់ពេលបច្ចុប្បន្ននឹងតម្រង់ចិត្តឆ្ពោះទៅកាន់អនាគតផងដែរពលគឺព្រះនិព្វានម្យ៉ាងវិញទៀតការបដិបត្តិនេះមានគោលបំណងលើកកម្ពស់គុណធម៌សីលធម៌សុជីវធម៌សកដមនីយកម្មពុទ្ធសាសនាដើម្បីធ្វើឲ្យការបដិបត្តិនៅសាសនៈ ព្រះមច្ឆរិយធម៌ក្នុងពុទ្ធសាសនាមណ្ឌលនេះឲ្យកាន់តែប្រសើរឡើងស្របតាមសង្ឃប្រកាសនៃអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី 25 26និងទី 27 ក្នុងការលើកកម្ពស់ទាំងកន្ធធុរៈនិងវិបស្សនាធុរៈឲ្យមានសកម្មភាពប្រព្រឹត្តទៅទន្ទឹមគ្នា សម្ដេចជាអង្គម្ចាស់ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយដល់លោកជំទាវលោកអង្គញ្ញាអស់លោកស្រីញាតិញោមឧបាសកឧបាសិកាសិលវ័នសិលវតីទាំងអស់ជាទីគោរពស្រឡាញ់រាប់អានថ្ងៃវត្តបទុមវតីក្រោម ការដឹកនាំប្រកបដោយព្រមវិហារធម៌ដ៏ជ្រាលជ្រៅរបស់សម្ដេចព្រះមហាសុមេធាធិបតីកតេឧទ្ទេសៈបណ្ឌិតនុងង៉ែតសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះចៅអធិការវត្តនិងសម្ដេចព្រះពុទ្ធជ័យមុនីខំសនព្រះមេគុណរាជធានីភ្នំពេញនិងជាព្រះប្រធានមជ្ឈមណ្ឌលវិបស្សនាធុរៈរាជធានីភ្នំពេញ អមដោយព្រះមន្ត្រីសង្ឃបានញ៉ាំងទីអារាមថិតនៅកណ្ដាលរាជធានីភ្នំពេញឲ្យក្លាយជាទីស្ងប់ស្ងាត់សម្រាប់ការបដិបត្តិនៅសាសនាព្រះមច្ឆរិយធម៌ដែលមានឈ្មោះថាវត្តបដិបត្តិធុដងក្នុងធុដងវត្តទាំង 13689អង្គអ្នកបានសមាទានបដិបត្តិនៅធុដងចំនួន 8 ប្រចាំថ្ងៃតែប៉ុណ្ណោះ 1
បាំងសកលិកធុដុងការត្រោតត្រង់នៅសម្ពុតបាំងសកលជីវ័ត2តេជ័យវរិកធុដុងការត្រោតត្រង់ត្រៃចៃវរជីវ័ត3បណ្ឌបាតតេកាំងកធុដុងមានកិរិយាត្រាច់ចរទៅដើម្បីបណ្ឌបាតជីវ័ត4សពតិណចារិកាំងចារិកាំងកធុដុងមានកិរិយាត្រាច់ទៅដើម្បីបណ្ឌបាតរៀងតាមលំដាប់នៃផ្ទះជីវ័ត5អេកាសនិកាំងកធុដុងមានកិរិយាបរិភោគតែក្នុងអាសនៈមួយជីវ័ត6បតបណ្ឌបាតតេកាំងកធុដុងមានកិរិយាបរិភោគនៅភោជនតែក្នុងបាតជីវ័ត7ខនុបច្ឆាផតិកធុដុងមានកិរិយាមិនបរិភោគនៅផតដែលខ្លួនបានមកជាខាងក្រោយជាវត្ត8សោសាសិកធុដុងកិរិយាអាស្រ័យនៅទីសមសានជាវត្តក្នុងធុដុងទាំង8ប្រការនេះអ្នកប្រតិបត្តិអាចសមាទាននៅធុដុងណាមួយជាវត្តតាមឧបនិស្ស័យនិងអធិស្ស្រ័យរបស់ខ្លួនក៏បានដោយមិនបាច់បប្រតិបត្តិធុដុង13នោះឡើយដោយជាព្រះមហាកស្សបៈដែលជាកំពូលនៃព្រះអរហន្តទាំងឡាយក្នុងលោកក៏លោកបានសមាទានធុដុងតែ3ប្រការតែប៉ុណ្ណោះគឺទី1បាំងសកលិកធុដុងការត្រោតត្រង់នៅសម្ពុតបាំងសកលជីវ័តបណ្ឌបាតតេកាំងកធុដុងមានកិរិយាត្រាច់ចរទៅដើម្បីបណ្ឌបាតជីវ័តអរញ្ញកធុដុងកិរិយាអាស្រ័យនៅក្នុងព្រៃជីវ័តម្យ៉ាងវិញទៀតគឺបានបប្រតិបត្តិតាមការសមាទាននៅធុដុងទាំង8ប្រការនេះយ៉ាងខ្ជាប់ខ្ជួននិងគោរពតាមពេលវេលាដ៏ត្រឹមត្រូវបំផុតគឺការបប្រតិបត្តិធុដុងរយៈពេល5ថ្ងៃនេះដំណើរការទៅប្រកបដោយជោគជ័យគួរជាទីមោទនភាពស្របតាមមាគ៌ារបស់ព្រះសម្ពុទ្ធបរមគ្រូនៃយើងសម្តេចព្រះរាជាគណៈព្រះថេរានុថេរៈជាទីគោរពសក្ការៈអាយដាមលោកជំទាវលោកអង្ញាអស់លោកលោកស្រីញាតិញោមបាសឧបាសិកាសិលវ័នសិលបតីជាទីគោរពបរាប់អានការសមាទាននៅធុដុងនេះដើម្បីបំពេញទៅតាមអធិស្ស្រ័យនៃកុលបុត្រអ្នកបួសក្នុងព្រះពុទ្ធសាសនាតាមសទ្ធាជាអ្នកបប្រតិបត្តិតឹងរឹងក្នុងការអប់រំទូន្មានខ្លួនឲ្យបានល្អប៉ុណ្ណោះមិនមែនជាការបង្កប់បញ្ជាជាដាច់ខាតថាអ្នកបួសអ្នករៀនពីបស្សនាកម្មដ្ឋានត្រូវតែធ្វើទៅដល់នោះក៏ទេដែរបុគ្គលណាដែលមានសទ្ធាបប្រតិបត្តិធុដុងហើយចម្រើនសមាធិវិបស្សនាកម្មដ្ឋានក៏បានក៏មិនខុសតែថាបើមានសេចក្តីនឿយណាយក្នុងខណ្ឌ5ដែលប្រកបដោយមហាទុក្ខគ្រប់យ៉ាងចង់ឲ្យជីវិតបរិសុទ្ធឆាប់អស់ទៅតាមសេចក្តីទុក្ខក៏គប់ក៏គួរក៏បីប្រព្រឹត្តធុដុងវត្តផងចម្រើនសមថវិបស្សនាកម្មដ្ឋានផងព្រោះធុដុងនេះជាកិច្ចប្រតិបត្តិនាំមកនៅសេចក្តីចម្រើននៃសិលបរិសុទ្ធផលផងកំចាត់បង់នៅកិលេសទាំងឡាយទាំងពួងត្រាស់ដឹងនៅលោកុត្តរធម៌យ៉ាងឆាប់រហ័សដើម្បីជួយរក្សានៅព្រះមច្ឆរិយធម៌ដ៏ប្រសើររបស់ព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្ពុទ្ធជាដើមហេតុនេះហើយពុទ្ធបរិស័ទទាំងឡាយគួរបប្រតិបត្តិនៅធុដុងវត្តទាំង13នេះជារឿយៗក្នុងធុដុងណាមួយតាមការពេញចិត្តនិងអធិស្ស្រ័យរបស់ខ្លួនថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំក៏ដូចកាល2ឆ្នាំទៅកន្លងទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំមានបិតិសោមនស្សជ្រះថ្លាដល់ក្រៃលែងដែលបានបងអើនខ្លួនចូលរួមទទួលអនុមោទនា
នៅអំណាចនៃកុសលផលាមហាអានិសង្សរួមជាមួយនឹងសម្តេចជាអង្គម្ចាស់ព្រះរាជាគណៈគ្រប់ព្រះអង្គព្រះឧទេសាចារ្យព្រះធម្មាចារ្យនិងព្រះវិបស្សនាចារ្យគ្រប់ព្រះអង្គមួយអន្តរជាមួយញាតិញោមពុទ្ធបរិស័ទប្រុសស្រីចាស់ក្មេងដែលបានលះបង់នៅពេលវេលាដ៏មានតម្លៃប្រចាំថ្ងៃនេះមួយនេះមួយលះបង់នៅកម្លាំងកាយកម្លាំងចិត្តលះបង់នៅលទ្ធភាពផ្ទាល់ខ្លួនគ្រប់មធ្យោបាយដើម្បីបង្អន់កាយវាចាចិត្តចូលមកបប្រតិបត្តិនៅវត្តតៅដុងធុដុងនេះរយៈពេល5ថ្ងៃកន្លងមកនេះទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមចូលរួមទទួលអនុមោទនានៅកុសលផលាអានិសង្សដោយជ្រះថ្លាបំផុតទោះបីទទួលបានតិចឬច្រើនសូមព្រះជមេត្តានិងព្រះមេត្តានិងមេត្តាចែករំលែកកុសលផលាអានិសង្សដល់ទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំផងនេះឱកាសទឹកនេះទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំតាំងនាមឲ្យក្រសួងធម្មការនិងសាសនាសូមគាំទ្រនឹងការបប្រតិបត្តិធម៌ដងនេះឲ្យមានជារៀងរាល់ឆ្នាំនិងជាបន្តបន្តទៅទៀតស្ថិតនៅក្នុងព្រះពុទ្ធសាសនារៀងរៀបគម្រប់5000ព្រះវស្សាដោយបរិបូរណ៍ជាទីបញ្ចប់តាំងនាមឲ្យអេរ៉ាមហឹមឆែកទីរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានឹងក្នុងនាមទូលព្រះបង្គំខ្ញុំប្រកាសរណាខ្ញុំផ្ទាល់សូមថ្វាយនៅព្រះរាជកុសលដល់សម្តេចព្រះមហាសមេធាធិបតីកតេឧទ្ទេសបណ្ឌិតនុងេតដែលស្ដេចរមែងតែងតែផ្ដល់នៅព្រះមច្ឆរិយធម៌ជានិច្ចកាលដល់ប្រជាពុទ្ធបរិស័ទទាំងបព្វជិតទាំងក្រហស្នៅក្នុងព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាសូមគុណព្រះរតនត្រ័យគុណកែវទាំង3ទូសបារមីដែលព្រះអង្គគង់ចាំថែរក្សាទីបដារក្សានៅក្នុងទីអារាមវត្តបទុមវតីទាំងអស់គ្រប់អង្គព្រះមេត្តាជួយទ្រទ្រង់ពិភរសាចម្រើននៅព្រះជន្មវស្សាថ្វាយដល់សម្ដេចជាអង្គម្ចាស់សូមបានថិតគង់ជាម្លប់ក្នុងព្រះពុទ្ធសាសនានិងជាម្លប់ដល់ផលបុត្រកុលធីតាទាំងបព្វជិតនិងក្រហស្ជាអង្គវែងតទៅកំបីខ្លាយជាបការៈដល់ទីឡើយនិងសូមថ្វាយប្រគិននៅព្រះចក្រកុសលដល់ព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមបានសម្រេចនៅព្រះពុទ្ធពរទាំង4អាយុវណ្ណៈសុខៈពលៈនិងក្នុងការបំពេញនៅបព្វជិឧបសម្បទាថ្វាយប្រកាយផ្ទាល់ក្នុងព្រះពុទ្ធសាសនាដើម្បីព្រះពុទ្ធសាសនាមួយអន្តើក្នុងព្រះរាជាណាចក្រកម្ពុជាសូមគុណព្រះរតនត្រ័យគុណកែវទាំង3មានគុណព្រះពុទ្ធជាប្រធានប្រធម៌84000ប្រធម្មខណ្ឌជាពេជ្រញៀនគុណព្រះអរិយសង្ឃជួយទ្រទ្រង់ពិភរសាដល់ព្រះអង្គសូមបានសម្រេចនូវផលាមហាអានិសង្ឃគ្រប់ព្រះអង្គកំបីក្លៀងទៀតឡើយនិងសូមជូនពរដល់ញាតិញោមសាលវ័នសាលបតីទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះក្តីមិនមានវត្តមានក្នុងទីនេះក្តីពិសេសមួយអន្លើជាមួយអ្នកបម្រើកិច្ចការលោកអ្នកបម្រើកិច្ចការទាំងអស់នៅក្នុងពិធីការបប្រតិបត្តិនៅវត្តធុដុងចំនួន5ថ្ងៃទាំងអស់គ្រប់អង្គអ្នកសូមបានប្រកបនៅព្រះពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីខ្លាយជាបការៈដល់តែឡើយនឹងសូមជូនពរដល់អាយដំលោកជំទាវលោកអង្ការអស់លោកស្រីព្រមទាំងភ្ញៀវកិត្តិយសទាំងអស់សូមប្រកបជួបប្រទះនៅព្រះពុទ្ធពរនឹងអាយដំពរ4គឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងឃ្លាតឡើយទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំព្រះរាជានុញ្ញាតនឹងសូមព្រះអនុញ្ញាតសូមប្រកាសបិទនៅការបប្រតិបត្តិធម៌ដងចាប់ពីពេលនេះតទៅសូមអរព្រះរាជគុណសូមអរព្រះគុណនិងសូមអរគុណសាធុ
Sathu sathu Som okun Tham ao te dai ye ban da dok riep nu ngop ngat ve tiet thai tiet khu ao pon thak hai tha mu te ne yu at ma khu ne to Som okun yang chreu chreu bomphot chompu mate samneh samna ដ៏មានខ្លឹមសារនិងសារៈសំខាន់ដ៏ជ្រាលជ្រៅនៅក្នុងពុទ្ធសាសនារបស់អៃដាមនរៈរតនវតនោរលេខាធិការក្រសួងធម្មការនិងសាសនាតំណាងដ៏ខ្ពង់ខ្ពស់របស់អៃដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាក្នុងពិធីបិទវគ្គធដុងលើកទី3នៅក្នុងវត្តបទុមមតីដែលផ្ដួចផ្ដើមឡើងដោយសម្ដេចព្រះមហាសមេធាធិបតីនុនង៉ែតសម្ដេចកតេអធិសមណ្ឌិតសម្ដេចព្រះសង្ឃរញ្ញុនៃព្រះជាណាចក្រកម្ពុជាដែលដឹកនាំនិងចាត់ចែងរៀបចំដោយសម្ដេចព្រះពុទ្ធជ័យមនីសម្ដេចព្រះមេគុណរាជធានីភ្នំពេញកម្មវិធីជាបន្តទូលមង្គំសូមព្រះជាអនុញ្ញាតយាងសម្ដេចព្រះមហាសមេធាធិបតីនុនង៉ែតដើម្បីមានព្រះរាជបន្ទូលសំណេះសំណាលកណាណាមោទស្សៈវេអោរៈតំអោយោវាគ្រប់អង្គដែលបានវិលនៅបាសនាវិទិធម្មោនៅអត្តរេនឹងនៅថ្ងៃនេះដែលបានជួយបាល់កតិយននឹងរៀនតាមបែបបទហៅថាសមាធិបដិវត្តញាតដងក្នុងថ្ងៃនេះក្នុងណាមានសេចក្តីត្រេកអរនិងចំពោះទឹកចិត្តរបស់ញាតិញោមទាំងអស់មានញោមពុទ្ធសាសនាឧបងសាសកអង្គដែលនិងលោកទាំងពីរគ្រប់រូបមានមេត្តាអង្គាចៃអីជាពិធានក្នុងគណៈកម្មការវត្តនិងពុទ្ធវិជាទាំងឡាយចៃចិត្តដែលបានចូលរួមក្នុងកម្មកម្មទីនៅវិធីវិបស្សនាទរៈនៅវត្តបទុមវណ្ណីយ៉ាងនេះថ្ងៃនេះបេសកកម្មរបស់ជាហើយនៅឯដំមរតិកានុគមិត្តសហការប្រកបទទួលបတ်ចូលកលក្រានបានថ្ងៃនេះញោមមណាគណមានសតិដែលនឹកថាយើងកើតឡើងជាមនុស្សមានធម្មសញ្ញាដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបដឹងអកុសលដឹងអដឹងខ្ពស់ដឹងទាបដឹងមានដឹងក្រសេដ្ឋីកហបតីស្រេចមន្ត្រីកងសៃសេនាយុធារបស់នឹងសិតតែជាអ្នកកើតមកមានធម្មសញ្ញាដូចដូចគ្នាមិនគួរយើងយកសតិយើងផ្សេងផ្សេងទៅប្រើការខុសផ្លូវអវាទរបស់ពុទ្ធខុសផ្លូវអវាទព្រះមេត្តាបិតាគូបាចារ្យរបស់យើងដឹកនាំឡើងទេយើងមនុស្សនេះជាមនុស្សមានជាន់ខ្ពស់ជាងសត្វទាំងឡាយទាំងពួងបានមនុស្សសត្វដូចគ្នាបានជាប់ចង្កាក់ថាយើងមានធម្មសញ្ញាយើងមានសញ្ញា4សត្វមានសញ្ញា3ជាមួយអង្គជាសត្វដំរីខ្លាគេនៅក្នុងព្រៃអត់ធ្វើបាបធ្វើបីយើងទៅយើងនេះគិតទៅកាត់សម្លាប់ស៊ីគ្នាទៅវិញទៅមកមិនមែនជាមនុស្សមានធម្មសញ្ញាក្នុងខ្លួនទេដូចតែមានយ៉ាងណាក៏ដោយមានទ្រព្យសម្បត្តិបរិបូរណ៍ធ្វើស្រេចចក្រពត្តិគោលបែបគោលយ៉ាងកំស្វាអ្នកមានសតិនិងសន្តិសិលធម៌គុណធម៌ចរិយាធម៌នេះទេយើងអត់មានអីយកទៅតាមទេមានតែគុណធម៌ចរិយាធម៌សមាធិធម៌កណ្ដរៈនិងបបាសិនបាសម្បាទុរៈនេះនេះដែលជាសំខាន់ទៅការផ្លូវលោកខាងមុខឲ្យដោះទុក្ខកុំពីពីអើចតុបាទពេញពេញនេះខ្ញុំនឹងថាតែអរណាដល់អស់គ្រប់អង្គគ្រប់អង្គដែលចូលរួមមានញោមសានៅថាអ៊ីនងនងលោកគំទៀងនិយាយដូចទៅគៀងអស់ញោមអង្គាអស់មិនត្រីវិការដែលបានចូលរួមនៅក្នុងនេះសូមតេកអរចំពោះរបស់ការដឹកនាំរបស់ស្ដេចពុទ្ធជ័យនិងគុលលីអ្នកដឹកនាំគណៈចាស់ទុំហើយស្ដាប់ពីការទៀតចាស់ទេតតគ្រប់វត្តដែលមានទេដល់យើងរៀនធ្វើយ៉ាងតាំងទីដងទីដងទៅកុំឲ្យអង្គគៀងសັດតតេតតេយើងយើងជាសត្វដែលបន្សាត់មានធម្មសញ្ញាយើងដឹងយើងរកផ្លូវមានផ្លូវល្អគឺសមាធិនិងសីលធម៌គុណធម៌ចរិយាធម៌គន្ធរៈនឹងយើងដឹងហើយបស្សនាយើងដឹងនឹងត្រូវខំសិក្សាយើងសូត្រសត្វបញ្ញាបត្រជន់ខ្ពស់ខ្ពស់ដល់នេះយើងឡើងនាំទៅជន់ទៀតទៅវិញយើងរៀនសិក្សាទៅយកបញ្ញានឹងទៅប្រើប្រាស់ឲ្យរួចពីសេចក្តីលោកៈទោសៈមោហៈបណ្ឌនមាន
อำเภอนอกกัดจับสำนักเนี่ยจองเนี่ยตะวิ่งตะวอกว่าบันกินอัดชกอัดโซอันเจียงสัตว์ตะเกียบบันตะเกียบแต่ยังเมียนธรรมสัญญากูเพียรเล็กล้างเมียนไอเจียงคุณธรรมสัลทอจริยาตอนนี้เธอต่อไกลอ่อนแยกบานพรำไทยมาไกลนี้อันนี้บานไอดาวดโนบัดเมียนตาบัดไทยจำนาเพิ่งใส่อ้อชุบัวตะเกียบบันเงียบโยมหล่อตะตัวเตียนเพื่อหาหนึ่งยังสำรับวันชีวิตรบมาเกลี้ยงเกลี้ยงมากระดักกันปนนกเตยคือทายโยตมีตะบานเต้าดอนนาดอนดักน้องตะทานตัวพานุเพียนวานนี่ก่อนเร็วบานการจะทำรู้นั่งอ่อนนะดังมันบัดมีเวรเตยคือทาบอ่องดังรู้นะบอกยมวนาจ่าตรงไหนจองไปจองก่อนไหนคือเก้าสับโจรเจ็ดเก้าสับปลาไม้เยื่อโยมยมสลายนะวันแล้วมนต์หนึ่งมันจับนี่ส่งมาทุกสัตว์ตรงมาทั้งอ้อลงโลกเมียนบารมีครุฑบดรามตูแตงกรรมเชี่ยงอ้อส่งเลิกมหากุศลนิทวายบริกุศลจำปูสุนัขประสงค์ครุฑอ้องจำนวนครุฑจำนวนหมดตัวในจำนวนนี้นั่งวัดเทระนักเทระคณะกรรมการและพระองค์เจ้าปัสสนาดุจเวกิตุธรรมโมสมบุญเทือนได้จะมีดังนอมนาตระบ้านมังกรทำสมมาบังกรทำสมัติทอสรมโอตุเนี่ยจับยังยืนตามอาวาสอรมาโพธิ์รูปคำศักดิ์สิทธิ์เรียนโสนิชาโสมองเงียนคันบอบประสบปรุงอังใจมีนั่งในบ้านในเจตธรรมกับการเรียนลูกไอโสมัทโสสักเกิดอาเมียนเตียบได้จำไตรโสมเกินโพต้องเกินโพพระองค์ดักน้ำนกนองวัดประตุมไออาริยะพรำไตรเยโยมาตัวหาบันบัตดาท่านท่านกินโลกตามสักที่จักรราวันโยมและมีเกียรติเป็นเมียนคุณทรสาวทรจริยาทรในให้เกียรติกระทรวงยังนำยังต่ออุตจักตุกตุกจังลายจังปูบันทึกจับองค์สมเย็นโยมตั้งจัตตาการดังวิจิตรบานเทวสมาธิวันดงบังสโกลตามไปตามกระดานตามหลังเทวทาบานชันบายนั่งลบชาฮะอยู่ด้านลบชาตะนี้จมูกเรียกว่ายังชันบายมหุบและกลุ่นอับลบชาปันเต้าปูเวียนบายก็จมูกเรียกอาบก็จมูกด้วยเรียกในลบชาจากนั้นปันยมบานเธอดักน้องบาดยอมตีโดยยังเธอว่าพรำใจนี่เตะแต่เราจะยังวิ่งยังสำลักไปบนลูกดักจานในกลุ่นปันต่อชันเต้าโจตะปูเวียนจมูกอับวัวไปปูเวียนจมูกหนึ่งเตะโดยแต่จังใจพวกคนรู้อ่อนหลบชานสลับบ้านเธอมาดองอย่างหวังว่าหวังไม่ต้องรอมออกคนอะไรนะบ้านเนี่ยได้จะต้องได้บุกบุญโดยสร้อยจักเธอหลังมีกวนอนุกวนต่างขายต้องเต้าจอลงไงเนี่ยอาบบ้านได้จะต้องได้จะได้จะต้องนะลูกเปรตปฏิมังกรวลต่างเงี้ยลูกควาลควายหลังกราวองค์ก็ฉะนั้นน้องมันจะมันจอลแล้วหลังน้องก็มอยความขางกาวจะได้เต็มบุกบุญบุญหามบุญไงเสียเลยมองไปมันเต่าปุ๊บว่าใครคงท้องมันไปฮะยังไงเต่าบัวจะไหวแค่อ่อยใจบ้วงเราเขาบอกที่ไหวแค่ต่อเรื่องอย่างนี้ไปบัวลูกจะไหวแค่มาแล้วมวนกว่าต่อเต่าอุปเชียไอ้เต่ามวยกำลังพ้นจริงมันก็มองไปเต่าว่ามันกำลังไอ้เจี๊ยบลูกเต่าจุ่มจับเธอบนน่ะกำลังก็ดำลียังยากแต่บางสุขก็แทนเจี๊ยบบนมาบนเหนือบนจับอันเมื่อไงจะอัดบนเลยบังหาบนตันสมจงนมปอเยียนโยมตาสาธุกรมจักได้วันนี้จะสร้างแม่จะสร้างแจกแจกเจ้าหนึ่งจะเมื่อกี้เจ้าก่อนได้ใจสมจงนมปอรูปสร้างอย่างแน่นอนแน่นอนยั่วตั้งถึงนะกรมลองจักได้เอาจับเอาโลกอ๋อแม่โลกสีสองตรงนี้จักชูพังจะจับเอาโลกเนี้ยยะสาธุหรือดอกทานตรงนั้นทานมือโยมอารุใบดังชนะให้ชนะให้จิตตังเมจิตตังเมชนะให้แต่ชนะกับเกียนกับนั่งไปเลยกับนั่งจิตตังเมจิตตังเมทั้งเลยกับนั่งชนะให้ชนะใส่เลยกับนั่งบ่อลูกดักเมียดักประดักกายกันนะผมโยตัวหูหันไปสกไอเนี่ยก็โยดักเมียกระดานสลายเมียกระดานสลายเมียเตะอันสลายประเตะลูกลายยาหายหลังจากจะเปรียบเมียตอนกินด้วยโต๊ะกับโต๊ะนั้นเรื่องเนี่ยเธอละไปบ้านเจ้าจังมันมีให้งอนลูกของลูกนี่เราหายไปยังเธอนอมอ้อยกินเงียนโตเนี่ยเธอก็เงียนโตเนี่ยลูกก็เงียนโตไอ้เธอไปได้มีได้
บางทีลุ้ยกำลังนี้ตรงมีทั้งกำลังทำเขาดับไปใจใครกลัวเรียนบางเราแต่มีนับออกนั้นแต่เมียเราเป็นเมียจะจอลอภิญญาไว้ยังน้องมีจูเราลงมีทั้งก็เราโยดะเราเอาจะฟังเราให้ตัวการใส่ใจเราเราให้ลุ้ยลุ้ยโตมีแต่โตนกบางกบก็มีโตได้แต่ตามมีในกัดจอมเพราะฉะนั้นจะจองอมีสระนั่งลงจะจองโดยฉะนั้นที่สมเหียนโยมตั้งจัดมอสัตมันสาได้โยมให้กรรมการตรงนั้นตลุกตาจะให้ได้เธอวัดสกายว่าเธอวัดยอดของกรงละเธอนอนเธอแห่งเตียนอันมีนนานเธอกาเธอเงียงเกียน้องเฝ้ากามกุลแก่กิเลสกุลในปันเธอเนียนจบเป็นเปียได้เลยเทศลาชันเทศลาเรียนเทไอ้นั้นก็จะไปย้อยดาวเกียรติดาวคนก็ลบบดไทยคนเสกคนเสสานเสนั้น